បាទសួស្ដីបងប្អូនទាំងអស់គ្នាបាទដែលត្រឡាញ់ក៏ដូចជាចូលចិត្តលើវិស័យវារីវប្បកម្មឬការផ្នែកចិញ្ចឹមបង្កងពូជសាលីបាទហើយនេះដែរគឺជាស្រះរបស់អតីតជនរបស់ខ្ញុំបាទដែលគាត់បានរៀបចំរួចរាល់អស់ហើយបាទទាំងចម្រឹងនៅក្នុងបាតស្រះទាំងរនាងការពារជុំវិញស្រះបាទគាត់រៀបចំរួចជាស្រេចបាទនៅតែការបញ្ចូលទឹកទៀតទេគាត់អាចនឹងប្រឡែងកូនបង្កងចូលបានហើយបាទហើយស្រះមួយមួយគឺមានទំហំបាទពី15គុណទៅដល់33ជាងបាទអញ្ចឹងគាត់ធ្វើនេះគឺ3ស្រះបាទ3ស្រះបាទហើយនេះគឺស្រះទី3ហ៎បាទនោះគឺស្រះទី4បាទហើយស្រះទី1គឺគាត់ចិញ្ចឹមបានទទួលបានលទ្ធផលល្អនិយាយរួមទៅអាចថាជោគជ័យបាទជោគជ័យ90 80% 90%បាទអញ្ចឹងនេះគឺស្រះទី3អានេះស្រះទី4បាទនៅតែការបញ្ចូលទឹកទេគាត់អាចដាក់កូនបានហើយហើយចំពោះបងប្អូនណាដែលមានដីទំនេរនៅក្បែរផ្ទះណាដែលគាត់ទុកចោលអញ្ចឹងគាត់អាចណាអាចកាយអាចចិញ្ចឹមបង្កងពូជសាលីនេះបានបាទងាយស្រួលចិញ្ចឹមទេបាទអត់ជាពិបាកអីទេបាទហើយខាងនោះដែរបាទគឺជាកសិដ្ឋានរបស់ខ្ញុំបាទនេះគឺជាកសិដ្ឋានរបស់ខ្ញុំបាទហើយខាងនោះគឺខ្ញុំបានដាក់កូនរួចរាល់អស់ហើយប្រហែល10000កូន4 50000កូនបាទដាក់រួចរាល់អស់ហើយមួយស្រះនេះគឺខ្ញុំតម្រូវត្រូវដាក់អ50000កូនបាទហើយមួយស្រះនេះគឺខ្ញុំដាក់អបាន40000កូនដែរបាទអញ្ចឹង40000កូននេះក្នុងដីអ60អាបាទដី60អាវាចូល6000ការ៉េនេះខ្ញុំធ្វើជាលក្ខណៈស្រែបង្កងបាទហើយខាងមុខរបស់នោះគឺជាស្រះបាទមួយជាស្រះមួយជាស្រែបង្កងបាទហើយខាងនោះគឺជាកន្លែងបង្កាត់ពូជបាទអាងស៊ីម៉ង់ខាងនោះតែមើលអត់ឃើញបាទបាទបាយបាយបាទណាមានការពលបន្តិចអត់មកណោះថតជាវីដេអូបានយូរបាទអរគុណច្រើន